គោរពនិងជម្រាបសួរត្រាល់បងប្អូនអ្នកតាមតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជីទីមិត្តិ។នៅក្នុងវេលាគណៈនេះដែរខ្ញុំសូមរយនអត្តបតប្រមានថ្មីមួយទៀតហើយដែលមានចំណងជើងថារំភើបចិត្តណេះសាយត្រូវបានលោកជំទាវអាចអក្យរតទូតឥណ្ឌាអញ្ជើញណាត់ជួបដើម្បីពិសារបាយថ្ងៃត្រង់។ ជាកัปណ័ដកាពីពេលថ្មីថ្មីកន្លងទៅនេះសិល្បករចម្រៀងនិងជាអ្នករត់ជុំវិញប្រទេសកម្ពុជាដើម្បីគៀងគរប្រមល់បាទមូលិទ្ធិជួយមន្តី8កុម៉ាអង្គរលោកអួនបាទថមហេលសៃត្រូវបានលោកជំទាវអាយការដ្ឋទូតបាទវិស েম ម៉ាញ់និង បបិញសមត្ថភាពនៃសាធិរណរដ្ឋអរញ្ញឌីអញ្ជើញមកពិសារបាយថ្ងៃត្រង់នឹងពិភាក្សាអំពីកិច្ចការមួយចំនួនសូមរំលឹកផងដែរថាលោកបាអួនបាថុំហាវសាយមានស្រុកកំណើតនៅខេត្តរតនគិរីជាស្ដាយផងដែរនោះលោកត្រូវបានអ្នកគ្រប់គ្រងនឹងแฟนแฟนជាច្រើនគោរពស្រឡាញ់និងគ្រប់គ្រងដោយសារតែទឹកដមសម្លេងក្នុងការបកស្រាយចម្រៀង របបដារាប្ររភនេះមានភាពស្រាប់តុននឹងអមដោយបេះដូងមនុស្សធម៌ដោយលោកបានក្លាយទៅជាសិល្បករដម្បងបងអ้อมនៅកម្ពុជាដែលបានទទួលជុំវិញប្រទេសគៀងគររងប្រមមូលិធិមនុស្សធម៌ដើម្បីគូម៉ាកម្ពុជាបានចង់សម្រាប់អត្ថបទប្រមីនេះក៏មានតែបងជាចុងក្រោយខ្ញុំសូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដាមរហូតដល់ចប់ខ្ញុំសូមអរគុណនិងសូមគោរពលា